ពីប្រាំបីខែធ្នូឆ្នាំ2022បាទវត្តមានខ្ញុំបាទកឹមមន្តច័ន្ទបាទសូមធ្វើសេចក្តីរាយការណ៍ស្ដីអំពីករណីគ្រោះថ្នាក់ចរាចរណ៍មួយដែលកើតឡើងនៅតាមបណ្ដោយមហាវិថីឆ្នះឆ្នះដែលស្ថិតនៅក្នុងសង្កាត់សំរោងក្រំខណ្ឌពោធិ៍សែនជ័យស្នាក់នៅទីនេះមិនអន្តរាយដូចមកអុកឡុងគេមកយោបាទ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 បា
ប្រិមត្តទូរទស្សន៍នេះជនបាទជាមួយនឹងម៉ូតូហើយសូមបញ្ជាក់ថាម្ចាស់ម៉ូតូទាំងពីរនាក់នេះបាទជិះមានគ្នាពីរនាក់គឺប្រុសមួយស្រីមួយបាទត្រូវបានបាក់ជើងទាំងពីរនាក់ឥឡូវត្រូវបានរថយន្តសម្ួយដឹកទៅសង្គ្រោះបន្ទាន់បាទទៅហើយប្រិមត្តទូរទស្សន៍នេះជនបាទបាទជិះឡានក្លុក បុកជាមួយម៉ូតូបាទនិចនេះបាទមិនដឹងថាម៉ូតូនិចម៉ូតូអីមើលច្បាស់ដែរប្រិមត្តយើងបាទម៉ូតូនៅក្រោមក្បាលឡានហ្នឹងមើលអត់ទៅច្បាស់ដែរប្រិមត្តយើងបាទជួយស្រាក់នេះប្រិមត្តយើងបាទជួយស្រាក់ទាំងអស់គ្នាបាទសូមបញ្ជាក់ថាទីតាំងហេតុនេះគឺនៅតាមមហាវិថីឆ្នះឆ្នះសង្កាត់សំរោងក្រោមខណ្ឌពូសែនជ័យរាជធានីភ្នំពេញ เอ๊ะจับมาสนานี่จับมาล็อกล็อกเกมเหรอบ่าเรียกที่นี่ภ្នំពេញนี่ละเงียดថ្ងៃទី8ខែធ្នូឆ្នាំ2022នេះប្រិមត្តទូរទស្សន៍នេះជនបាទម៉ូតូនៅក្រោមកង់ឡានហ្នឹងបាត់ទៅហើយបាទបាទខ្ញុំមើលស្លាកលេខម៉ូតូបន្តិចហ្នឹងមើលអត់ឃើញច្បាស់ទេប្រិមត្តទូរទស្សន៍នេះជនបាទបាទសូមបញ្ជាក់ថាស្លាកលេខម៉ូតូភ្នំពេញ 1SL960 ប្រិមត្តទូរទស្សន៍នេះជនបាទភ្នំពេញ1SL960បាទនៅក្រោមកង់រថយន្តតែម្ដងបាទហើយម្ចាស់ម៉ូតូទាំងពីរនាក់គឺមានប្រុសមួយស្រីមួយបាទត្រូវបានបាក់ជើងទាំងពីរនាក់តែម្ដងប្រិមត្តទូរទស្សន៍នេះជនបាទត្រូវបានរថយន្តសង្គ្រោះដឹកទៅសង្គ្រោះបន្ទាន់បាត់ទៅហើយបាទជាមួយនឹងរថយន្តក្លុកស៊ីម៉ង់បាទ បាទសូមបញ្ជាក់ថាម៉ូតូរថយន្តគាត់ធ្វើដំណើរស្របទិសគ្នាហើយមិនដឹងថាយ៉ាងម៉េចយ៉ាងម៉ាទេបាទរថយន្តក្លុកស៊ីម៉ង់បុកពីក្រោយពេញទំហឹងបាត់ឲ្យរថយន្តម៉ូតូកំពិតខ្ទេចទីនៅក្រោមក្បាលរថយន្តទាំងឡងចំណែកអ្នកជិះទាំងពីរអ្នកប្រុសម្នាក់ស្រីម្នាក់បាទក៏បានបាក់ជើងទាំងសងខាទាំងពីរតែម្ដងហើយត្រូវបានបញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យបាត់ទៅហើយប្រិមត្តទូរទស្សន៍នេះជនបាទ បាទសូមបញ្ជាក់ថាទីតាំងកើតហេតុនេះគឺនៅតាមបណ្ដោយមហាវិថីឆ្នះស្ថិតនៅក្នុងសង្កាត់សំរោងក្រោមខណ្ឌពូសែនជ័យរាជធានីភ្នំពេញប្រិមត្តទូរទស្សន៍នេះជនបាទបាទយើងឃើញហើយទិដ្ឋភាពជាក់ស្ដែងនៅក្នុងការងារយើងកំពុងតែធ្វើការអបតាមដងនៅទីតាំងកើតហេតុនេះបាទអញ្ចឹងប្រិមត្តយើងជួយស្រាប់ទាំងអស់គ្នាក៏ដូចជាប្រិមត្តរបស់ស្ថានីយ៍វិទ្យុ Fresh FM 87.7 មេហ្គាហឺតជាងផងដែរបាទជួយស្រាប់ទាំងអស់គ្នាក្នុងការចែករំលែករាល់ព័ត៌មានមួយនេះបាទនឹងបានដឹងដល់សាច់ញាតិអ្នករងគ្រោះបាទ បាទឥឡូវនេះកំពុងតែបង្កមានការភ្ញាក់អើលយ៉ាងច្រើនដល់បងប្អូនប្រជាពលរដ្ឋយើងដែលកំពុងតែចោមរួមមើលនៅទីតាំងអាកាសហេតុនេះតាមដំណោះប្រិមត្តទូរទស្សន៍នេះជនក្រុមការងារជួយឡានប្រាប់សម្លេងរូបភាពសម្លេងរូបភាពបាទយើងឃើញហើយទិដ្ឋភាពជាក់ស្ដែងនៅក្រុមការងារយើងកំពុងតែធ្វើការផ្សាយផ្ទាល់នៅទីនេះ ក្រុមការងារយើងជួយឡើងប្រាប់សំឡេងពីបាទរូបភាពដែលបាទដល់ពួកយើងបាទយើងឃើញហើយនេះជាមួយនឹងរថយន្តក្រឡុកស៊ីម៉ង់បាទទូបានទូបានទូបានខ្ញុំខ្លាចសំឡេងលើខ្ញុំឡាយសំតាប់ពេករកដល់ខ្ញុំឡាយសំតាប់នោះឡាយខ្ញុំឡាយទូតាមមើលឡាយចូលសំឡេងដល់លើបងប្អូនយើងជួយឡើងប្រាប់បាទជួយស្រាប់ទាំងអស់គ្នាប្រិមត្តយើងបាទជាមួយនឹងរថយន្តក្រឡុកស៊ីម៉ង់យើងឃើញហើយនេះបាទ បាទគាត់ធ្វើដំណើរស្របទិសគ្នាបណ្ដឹងថាមូលហេតុអ្វីបណ្ដាលឲ្យរថយន្តក្លុកស៊ីម៉ង់បុកម៉ូតូចំពីក្រោយពេញទំហឹងបនដាលឲ្យម្ចាស់ម៉ូតូទាំងពីរនាក់បាទរងរបួសបាក់ជើងទាំងពីរនាក់តែម្ដងត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យបាត់ហើយប្រិមត្តទូរទស្សន៍នេះជនបាទបាទសូមបញ្ជាក់ថាការនៃចរាចរណ៍រវាងរថយន្តក្លុកស៊ីម៉ង់ហើយនិងម៉ូតូបាទស្លាកលេខរថយន្តក្លុកស៊ីម៉ង់នេះគឺមានស្លាកលេខភ
33 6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 
bán rong cro bạc chương càng phi nữa tại mặt đòn bình mật tu rồi tu sinh cái chuẩn bạc
nâng á, bình minh dương bà chui xe tự ốc nè, bà chui xe tự ốc nè. Bà đã công căng dương cầm bông tại phương cao ở phái phía tôn nâu tí tăng cao thái nè. Bà, ấy phương mình chết hát tí tăng cao thái cứ nâu tam bọn đôi mà hai bà thích nè. Nè, sở thấp nâu nâng phong cách sắp đoàn khóng khăn phô sàn chơi riết thân ni phân nông bánh. Ní là nghe thang ai tí bàm bay khai thân nu nè, bình minh tư vật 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 bà hay mà đấy bà trả ra cho cô riêng một miếng nhất khu xong đấy nếu ta mà vẫn loại mà hào thấy nhanh nhanh bà máu thì cứ bao đã trâu thằng bom ôn cam mà co cam mà ca là đi tranh vị vừa ca cả đôi chi bom ôn tây richka và tranh vị cái lanh vừa ca vân tư khi họ thang liên liên luôn tranh trả ra cho riêng một miếng nhất thấy mà này bà bà thì thường thấy từ cái trận đây là trong ca nghi dương còn cùng phương ca tay to đấy bà mà hay nữ thì tăng ca thánh nhưng từng cái ấp toàn miền khơi những hàng trả cho khăn tu tăng chế còn một đòn là lại chế bài chứ khơi tại tham mắt là cách hàng phục sầm rong crom bà lục ban một đòn là thì tăng ca thánh bà không đấy bà chui xe, phải mà tiếng chui xe trong ca chạy ở rồng lệ nhá, chạy rồng lệ còn miền chui xe đằng ốc liền bà. Bà nhưng phân cách khinh tha cả rồng lệ cứ sinh nhật ra cho pi mùi ngày từ mùi ngày bà miền kia hô hai mình đã đạch bà chẳng chẳng hơi miền là bom bom chỉ rót nhưng bà rót ca vừa đầm nào sông châu luôn rồi bắt ra cho tiếng ốc liền bà ở bàn chân cờ tiếng ốc liền bà. Làm bây giờ dân trên tờ cát bằng thoi này ra cứ sinh nhật ra cho bà chui xe từng ao nên phải chui xe từng ao nia tạm bây chạy ở đồng lệch bà bò đồng miên mùi ní ở phòng tài bà số mình chặt ha cả đây ra chó ní rồi viếng ở rốt dân cả lốc xi măng đồng miên sạt lệch phun bông nhà pram a sam tập pram muối cá sấp bốc chìm mùi nâng mô tô honda bit đại chi kia pin nè miên pram nè pram nè trâu tập tour rong kro bắt chương tiền pin nè trâu bán bánh chun trâu tập kro nấu ai một tí phép bắt tàu hơi ở phim tour tour xin cái chân bà rồi chân hàng lớn đi bà qua lan kia là con đấy bà qua lan kia hai cột chân một rồi bốc cho môi nằm mà bà bình mật từ rồi từ khi đông này bà sờ lại lấy rồi nhân nít nôm bánh pram a sam sập pram môi hấp sập bà sam sập pram môi hấp sập bà hay xôm mình chết ha cái này trả cứ vừa bộ từ mà về thế chứ nè, ta mà về thế chứ nè, bộ từ từ lúc tập trung, còn tại quan miên và thom đại dương, tại tu ban thì không càng nghe quan miên dương, tại bom ôm quan miên dương, còn tại quan ban mà đón muốn cả tha, rốt dân cả lộc thì mong nít, còn bạc ba pi rốt dân xây chết bàn lang bộ bốc mỗi chỉ mỗi những một tô thì bị coi rằng pinh trong hơn tam đoàn, primit tu được tu, xin cái chốn bạc quan miên và thom đại dương, tại tu ban muốn nít bạc cứ tha rốt dân cả lộc thì mong nít cứ bạc ba chơi, rốt dân xây chết hay còn chưa mà bốc một tô nít dạng pinh tùm hợp bị cao dạng pinh tùm hưng đàn lạc phí mất tu ở rực tố xin lý kết chốt bà ông trâu chìa mạch trâu chìa mà đai trâu chìa có không mà đai đó ồ hãy câu nông ái miễn dụ vừa mang chân nằm đây ông con bà thầy chiêng là ông đó bà ồ bà nít mà đai chân rôn cổ quật bằng bao tì tăng ca thai thấy ồ có trên tầm nào nó trên từ tầm nào trên bị thổi ca rung chạm bạn bài lớn nhưng mà đai rồi bao không có xây rung cốt tập ban quạt từ tam mưa cầu rồi bao quạt tập ban rồi dùng rung cốt đặt từ rung cốt nấu bài một tí bài bạc thôi à primit từ từ sân lịch cái chân bạn pi nhãn vẫn không được biển. Đây rồi. Đang thưa nè. Đang rồi. Đánh được bạn bạn trưởng. Vâng, bạn bạn là thế nào đâu. Ờ. Thế. Thế chúng tôi cái tên nào đâu? Tăng Maria. Ok ok, cảm ơn. Bà primit tu rutus ni cái chốn bà dân bà mô ban qua miền khla khla thiệt hại bà nè rung rung mà chạm mà tô nứng mà tô biến nứng
คือก็ធ្វើដំណើរចេញពីធ្វើការរោងចក្រសំដៅទៅផ្ទះបាទបាទធ្វើដំណើរតាមមហាវិទ្យាល័យនេះបានដេកថាទីដៅពីជើងទៅពីត្បូងទៅជើងបាទហើយក៏បានម៉ូតូទីតាំងកើតហេតុនេះត្រូវបានរថយន្តក្រឡុកស៊ីម៉ង់នេះបើកវ៉ារថយន្ត 1 គ្រឿងទៀតក៏ជួលចង្កូតមកបុកម៉ូតូម៉ាកហុងដាមីតដែលមានជីគ្នាពីរនាក់ដែលមានប្រវត្តិអ្នកស្រីម្នាក់ដែលមានវ័យប្រហែលជា 과면យើងទទួលបានពីបងប្អូនជាប្រជាជននេះហ្នឹងហើយបាទហ្នឹងហើយបាទសូមថ្លែងអរគុណដល់ប្រិមត្តទាំងអស់គ្នាបាទដែលបានជួយអសារក្នុងការចែករំលែកយើងឃើញហើយទិដ្ឋភាពជាក់ស្ដែងបាទពីមួយថ្ងៃទៅមួយថ្ងៃចរាចរណ៍មានជាហោហែមិនដែលដាច់មិនដែលខានទេលោកព្រះហើយទាំងមានទាំងយប់មានទាំងថ្ងៃបាទហើយយើងឃើញថាទឹកកង់រថយន្តធំធំនេះក៏បើកបរមិនដែល គិតពីសវត្ថិភាពរបស់ប្អូនជាប្រវត្តិយើងធ្វើដំណើរតាមផ្លូវអាងតែគាត់ធំអាងតែគាត់ធំជាងគេប៉ះពីគាត់អត់មានបញ្ហាអញ្ចឹងគាត់បើកបោអត់មានប្រណីទេប៉ះប៉ះបើកបោអត់មានប្រណីអត់មានដឹងថាគិតពីការគ្រោះថ្នាក់បងប្អូនជាប្រវត្តិយើងដែលគាត់ធ្វើដំណើរតាមផ្លូវទេហ្នឹងហើយហើយអាងតែប៉ះពីអាងបើកទ្វារប្រូចបាទអញ្ចឹងហើយជារឿយៗដោយសារតែប្រជាប្រវត្តិគាត់មានកំហឹងចុងកាល ជារដ្ឋគាត់ចាប់បានអីបានទេគាត់មានកំហឹងទប់មិនបានក៏ស្វាគមន៍ម្នាក់ម្ដាយយ៉ាងកក់ក្ដៅអញ្ចឹងទៅបាទដោយសារតាការបើកបរបស់គាត់នឹងបាទអត់មានគិតពីសវត្ថិភាពបងប្អូនជាពលរដ្ឋយើងបាទបើកបរវ៉ាចេញក្នុងស្ថានភាពគ្រោះថ្នាក់ក៏គាត់វ៉ាដែរបាទមិនហ្នឹងថាបើកបរនឹងគាត់អត់យល់ពីច្បាប់ចរាចរណ៍វ៉ាចេញទៅប៉ះគេប៉ះឯងហើយអាងតែគាត់ធំប៉ះគេប៉ះឯងគាត់អត់មានខ្វល់បាទបើកទ្វាររត់ប្រូច អញ្ចឹងហើយបានជាជំរាត់យើងតែញយញយអត់តែចាប់បានតកងគាត់តែស្វាគមន៍អាមិនអ្នកបដាយពីអ្នកបញ្ជើញទៅថាតកំហឹងរបស់គាត់ហ្នឹងណាបើឲ្យខ្ញុំនិយាយអញ្ចឹងមិនថាបច្ឆេះកំហឹងឲ្យបងប្អូនជាជំរាត់យើងទៅវាយគាត់ទេណាប្រសិនបើយើងចាប់បានខាត់គាត់ទុកដើម្បីទុកឲ្យច្បាប់នឹងកម្ចាត់ការទៅតាមផ្លូវច្បាប់ណាហ្នឹងបងប្អូនជាជំរាត់យើងហ្នឹងហើយកំបៃកំបៃគាត់ប្រសិនតែវាយគាត់ទៅអាចថាមានបញ្ហាបាទ អ្នកបង្កហេតុទៅជាជនបង្កវាយទៅលើតកងរថយន្តដែលគាត់បានចាប់បានយើងខ្លាយទៅជាជនរងគ្រោះទៅវិញប្រសិនបើវាយទៅជួលដៃជួលឲ្យអាចរត់ទៅដល់ស្លាប់រត់ទៅដល់ទីបាក់ដៃបាក់ជើងបាទយើងដែលជាអ្នកវាយបាទខ្លាយទៅជាជនរងគ្រោះទៅវិញបាទអញ្ចឹងយើងចាប់បានគាត់គាត់បានគាត់ហ្នឹងហើយទុកឲ្យខាងសមត្ថកិច្ចបាទគាត់ចាត់ការទៅតាមផ្លូវច្បាប់ដែលអ្វីដែលគាត់បង្កបាទ បាទអរគុណប្រិមិត្តទូរទស្សនិកជនបាទអរគុណទាំងអស់គ្នាដែលបានជួយแชร์ក្នុងការចែករំលែករាល់ព័ត៌មានមួយនេះដែលក្រុមការងារយើងកំពុងតែធ្វើការផ្សាយផ្ទាល់បាទហើយក៏សូមខន្តីអភ័យទោសបាទរាល់ការធ្វើអត្ថាធិប្បាយនៅពាក្យពេចន៍លឹះលោះពោះទៀបត្រង់ណាមិនសមរម្យក៏សូមខន្តីអភ័យទោសពីសំណាក់ប្រិមិត្តទូរទស្សនិកជនផងដែរសម្រាប់ពេលនេះវត្តមានខ្ញុំបាទកឹមមុនច័ន្ទបាទសូមធ្វើការបញ្ចប់ការឡាយតែត្រឹមនេះសូមអរគុណនិងសូមគោរព